ចង់ដឹងថាតារាសំណាងណាវានៅមានសំណាងអត់បើសិនជាទៅជួបជាមួយនឹងមនុស្សសយ កម្មវិធីកម្លាំងកោជុល ពួកខ្ញុំបានសម្រេចចិត្តរួចហើយក្រុមដែលខ្ញុំជ្រើសរើសគឺក្រុមបងសុកមី មែនខ្ញុំនេះខ្ញុំគិតគឺអត់ខុសមែនគាត់និងខ្ញុំអត់សូវត្រូវគ្នាចឹងភាកច្រើនយើងតែងតែប្រឆាំងគ្នាទៅវិញទៅមកដើម្បីធ្វើម៉េចឲ្យឈ្នះគ្នាទៅវិញទៅមក មកភ័យមែនភ័យមែនអត់មានอะไรទេភ័យមែន ទុកឱកាសឲ្យអ្នកខ្លាំងអូនអូនអ្នកខ្សោយនៅក្រោម ក្នុងដំណាក់កាលនេះឯងអត់ទាន់ដឹងថាអ្នកណាខ្លាំងអ្នកណាខ្សោយទេទោះយើងប្រយុទ្ធគ្នាសិន ក្រុមខ្ញុំគឺជាអ្នក strength ដែលមានកម្លាំងហើយគាត់អ្នកហាត់ប្រាណច្រើនហើយអ្វីដែលសំខាន់នោះគឺបញ្ញាពួកគាត់ខ្លាំងហ្មងអ្វីដែលខ្ញុំចង់ដឹងថាតារាសំណាងណាវានៅមានសំណាងអត់បើសិនជាទៅជួបជាមួយនឹងមនុស្សសយ ឲ្យខ្ញុំតូចមែនតែក៏មិនងាយសមត្ថភាពខ្ញុំសមត្ថភាពខ្ញុំត្រូវត្រឹមណាអ្នកក្រុមហ្នឹងព្រោះអីខ្ញុំចំនួននាំសំណាងដល់តបត្រឹម ពាក្យសម្ដីអត់អាចយកមកវិនិច្ឆ័យបានទេសំខាន់នៅលើទីលានប្រកួត ចង់ឈ្នះទៅលើក្រុមបងផានិតគឺផ្ដោតសំខាន់គឺទៅលើបងផានិតខ្លាំងមែនទែនដោយសារគាត់មានការលេងពាក្យសម្ដីមកលើក្រុមពួកខ្ញុំដូចជាបំបាក់ទឹកចិត្ត បើភ្លាមឈ្នះភ្លាមរថយន្ត Ford Ranger One 2025បន្តជាច្រើនរង្វាន់ពីក្រវ៉ាល់កំប៉ុងពួរជុល។